ខ្ញុំខំធ្វើឲ្យហូបអីមិនផាជាការទាំង ខ្ញុំមក ស៊ីកើតមែនមកសុខទៅពោ ទឹកគ្រូហូបតែបកងទៅបើទឹកហូប ស៊ី តែ កងនេះហេហេ អឺណ អាចចំមែនតើ Hello សួស្តីពុកម៉ែបងប្អូនគ្នាថ្ងៃនេះមកធ្វើតុងយ៉ាំឲ្យគ្រូខ្ញុំហូបចង់ដឹងថាគាត់ឲ្យប៉ុន្មានលើប៉ុន្មានបាទទៅមើលទាំងអស់គ្នា ធ្វើតង់យ៉ាំហ៎ តុងយ៉ាំបង្គា កង ច្រឡំបង្កងនេះបងប្អូន ចឹងមែនអាលែឡាលែឡា នេះគ្រូកាន់ ទួថ្មីមែនគ្រូ ថ្មីទាទាតាស្លូនៅទាស្លូចង់ធ្វើឲ្យស៊ី ទួថ្មីទាស្លមដូចទួចាស់ដូចប្រើអត់ធ្វើណា អាមើលមើលអា ដំបូងគេដាក់គ្រឿងចូល ដាក់គ្រឿង ដាក់អីទៀត សុំគ្រូ តមកដាក់ តកងឲ្យដាក់អីកងដាក់ នេះ ដាក់ ហូបមក បកងហ្នឹងប៉ុន្មានគីឡូដែរ 3គីឡូ 3គីឡូហ៎ពៅគ្រូ បើគ្រូ គ្រូ អីទៀត គ្រូ ទៀត តមកយើង គ្រូ ដាក់បន្លែ គឺតែសិស្សថ្មីសិស្សថ្មីរហូតសិស្សចាស់បាត់អស់ហើយ នេះបងប្អូនអានេះយើងដាក់ចឹង អឺ ដាក់ចឹងមែន ហ្នឹង អូលេង ចាក់ គប់គប់ នេះ គប់ចូលឆ្នាំងដែរ ម៉ែអូនណាต้มยำបកងស្រុកណា អើយធានាអាចឆ្ងាញ់ហើយ ឆ្ងាញ់ កោមកឆ្ងាញ់ ហើយមិញអត់ហាន់អីសោះគ្រូ អានេះต้มยำបកងស្រុកអ្នកស្រុកមេសាហ៎ ហ្នឹងហើយអ្នកមេសា ស្រុកមេសាគេធ្វើតែអញ្ចឹងហ៎ អ្នក ហើ មេសា យយើងក្របក្របវាមក សិស្សគ្រូ ដាក់គ្រឿងហ៎ អូមែនដាក់គ្រឿង អញ មើលទៅហូបកើតអត់គ្រូ តាក់ស៊ីកាត់កាត់ទេមើល ចប់ហើយស្នាដៃកូនសិស្សគ្រូ អូចប់ហើយ ស៊ីកើនកើតទេអញ អាស្លូស៊ីបាយដូចវាគ្រូខ្ញុំធ្វើគ្រូខ្ញុំធ្វើអាស៊ីកាត់អត់ទៅមើលមក នេះគ្រូបងឲ្យគេ មើលអាក្លឹកខ្ទឹមឯងបង ដូច ដើម ដូចចម្រាំមិនទេនេះ អាដាក់មែម នេះគ្រឿង លេងដាក់ចូលទៅទាំងអស់ហ្មង ចូលទៅកងហ្មង ចាក់ចូលចាក់ចូលទៅមិនសូវខ្លាញ់ អូយឆ្ងាញ់ទៅម៉ាយ ហូបកើតអត់ទេនេះចាំម្ដងសាងគ្រូចាំមើលឆ្អិនមកហូបទៀតចឹង អាចាំមើលចាំមក បាទ អើយអត់ទៅ ឆ្អិនហើយគ្រូឆ្អិនហើយ លើបាច់ ឆ្អិនហើយ រៀបចានរៀបឆ្នាំង អូកំពុះ ចុយយ៉ា គ្រូគុណអូ អូយសុបកងផៅទំនងវា ភ្លក់មកគ្រូ ណា ភ្លក់មួយ គ្រូភ្លក់មួយ ហត់ទឹកស្នាយស៊ីបកងផ្លក់ទឹកលើទុកចិត្តសោះគ្រូ អឺ ថៃគ្រូ មកចឹងគ្រូ ថៃ អាចភ្លក់ខ្លួនឯងហ្នឹង មកបងសាកម្ដង ប្រៃខាស់អើយ អូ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 មកចឹង ចង់មកវិញមិនទេនេះ ថៃ ចូល ប្រៃស្លូប្រៃខាស់ ខំធ្វើ ត្នងដែរគ្រូត្នងដែរ ណងវាប្រកែ បើបកងធំធំ អាភ្លក់អត់អាភ្លក់អា អឺ បាច់ប្រៃខាស់ ស៊ីមកើតមែនហ្នឹង អា ចុំខ្ញុំខំធ្វើឲ្យហូបអីមិនផាជាការទាំង ស៊ី ខ្ញុំមកចឹង កើតមែន មកសុខទៅពោ ទឹកគ្រូហូបតែបកងទៅបើទឹកហូប ស៊ី កើត បកងនេះ ជុចោ ហេហេ អឺណ អាច ចំមែនតែន មែនតែន ប្រៃអាទឹកថាមកចាំអាបកងស៊ីកើតណា ពីថាប្រៃឯងស៊ីទៅស៊ីលើដីហ្នឹងមកធ្វើឲ្យស៊ី ชอบបាន អាចអញធ្លាប់ជះចោលហើយគេជះចោលបង្ហាញស៊ីវិញណា ធ្វើឲ្យស៊ីឯង ជីវិតអញអត់ស៊ីរហូត ស៊ីអាចស៊ីអាចមែនអើយ ហើយគ្រូអឺមើលបកងនេះចុំកូនសិស្សគ្រូឥឡូវមិនកាច់កាច់ បើថាស្លោឲ្យនិយាយថាសៀតកើតចេះចោលហ្មងទៅ ចូល3ថ្ងៃចេះស្លោចោលហើយ ចេះស្លោចោល គ្រូអត់មើលនេះសល់សាក់នេះ បើគ្រូថាសៀតកើត មែនគ្រូយកមកមិនមើលសោះសាក់អញ្ចឹងដៃឆៅណា ហើយសល់សាក់គ្រូចេះនិយាយចឹង ប្រឈប់ចោលឈប់ឈប់ ឈប់ចោលទៀតហើយ ឈប់ ចោលកើត អូមានរោទួថ្មីទៀតហើយចឹង មក3ថ្ងៃចេះស្លោចោលហើយ បើគ្រូឯងថា អឺមើលនេះសិតដល់បកងប៉ិនប៉ុណ្ណានេះ